ថ្ងៃនេះក្តៅខ្លាំងណាស់ឲ្យយើងនិយាយបែបណាជំនួសឲ្យ it is too hot គឺពាក្យនឹងវាចាស់កម្រិលហើយឲ្យដូរពាក្យថ្មីនិយាយពាក្យថ្មីដែរ international ជាងเนาะបើសិនយើងចង់និយាយថាអូយក្តៅណាស់ក្តៅដូចគេស្រស់ក្តៅដូចគេស្រស់ឲ្យយើងនិយាយថាអញ្ចេះ it is boiling today គឺបានន័យថាអូយក្តៅខ្លាំងណាស់ថ្ងៃនេះក្តៅដូចគេស្រស់អញ្ចឹង boiling ហ្នឹងគឺស្ងោរឬក៏ស្រស់អញ្ចឹងណាIt is boiling today, okay? ហើយបើសិនជាយើងចង់និយាយមួយទៀតវាថាក្តៅឲ្យដូចដុតអញ្ចឹងណាឲ្យយើងនិយាយបែបនេះ It is roasting today. It is roasting today. បានក្តៅដូចដុតយ៉ាងណាហ្នឹងក្តៅខ្លាំងណាស់ okay? ពីរហ្នឹងណោះបើសិនជាយើងមិនចង់និយាយថា too hot វាចាស់កម្រិលហើយហ្នឹងយើងប្រើពាក្យពីរហ្នឹងទៅគឺអូយ inter មក okay? បើសិនជាចូលចិត្តកុំភ្លេចឲ្យរូបបេះដូងបញ្ជាក់ថាអ្នកយល់នៃអត្តន័យដែលខ្ញុំបាននិយាយហើយកុំភ្លេច share ជាមួយក្រៅឲ្យមិត្តភក្តិរបស់យើងបានឃើញហើយគាត់ដឹងពីការប្រើផងណាបើសិនជាមិនចង់ plot video បង្រៀនល្អល្អបែបហ្នឹងឆាប់យល់បែបហ្នឹងកុំភ្លេចទៅតាមដាន page Melinda ចៃរំលែកចំណេះដឹង YouTube Melinda Channel Instagram Melinda.com សម្រាប់ថ្ងៃនេះខ្ញុំ Melinda សូមគោរពលាជួបគ្នានៅ video ក្រោយបាយបាយ